លោកស្រីប្រិយមនស្ដាប់ជាទីមេត្រីចិនសមយុទ្ធបាញ់នាវីអាមេរិកតៃវ៉ាន់សមចិនចរចាភ្លាមព្រោះខ្លាចអាមេរិកជួយលេងតន់ប្រទេសចិននៅពេលថ្មីៗនេះតាមសេចក្តីរាយការណ៍បានបដិសេធច្រានចោលសំណើពិភាក្សាថ្មីបំផុតពីកោះតៃវ៉ាន់ដោយនិយាយថារដ្ឋាភិបាលកំពុងពាក់ព័ន្ធនៅក្នុងកលបិដ៏ថោកទាបនិងការបង្កហេតុតាមរយៈការស្វះស្វែងឲ្យមានការប្រឈមមុខដាក់គ្នាជាមួយនឹងប្រទេសចិនជាបន្តយោងតាមការចេញផ្សាយមួយដោយទីភ្នាក់ងារសារព័ត៌មាន US News នៅថ្ងៃទី2ខែមករាឆ្នាំ2021នេះបានឲ្យដឹងថាប្រធានាធិបតីតៃវ៉ាន់លោកស្រីសៃអ៊ីនវិនបានមានប្រសាសន៍នៅក្នុងថ្ងៃសុក្រនេះថាកោះតៃវ៉ាន់បានត្រៀមលក្ខណៈជាស្រេចដើម្បីកិច្ចការពិភាក្សាដ៏មានអត្ថន័យជាមួយនឹងប្រទេសចិនប្រកបដោយភាពស្មើភាពគ្នាដរាបណាពួកគេមានឆន្ទៈចង់បញ្ជាការប្រជុំមុខដាក់គ្នានោះគូបញ្ជាក់ថាប្រទេសចិនចាត់ទុកកោះតៃវ៉ាន់ដ
ក្រោយលោកស្រីថ្សៃអ៊ីវិនជាប់ឆ្នោតជាលើកដំបូងដោយចាត់ទុកលោកស្រីថាជាជនបះបោនិងមាននិន្នាការប្រកាសឯករាជ្យជាផ្លូវការសូមបញ្ជាក់ថាថ្មីៗនេះទីក្រុងប៉េកាំងបានធ្វើសម្យុទ្ធបាញ់ក្របិតនៅសមចិនខាងត្បូងពីមូលដ្ឋានយោធាដែលក្រុមអ្នកវិភាអាមេរិកនិយាយថាមានភាពប្រសើរឡើងយ៉ាងខ្លាំងអធិភាពកិច្ចការក្នុងអំឡុងពេលសម្យុទ្ធដែលបន្តមកបានបាញ់មីស៊ីលបន្តផ្ទាល់កំទេចនាវាអាមេរិកដែលជាកោដៅខ្លាំង
bánh bánh lịch nhiều chân. Nhi chia xong mình đọc các cực mấy đất bánh cực bật. Nhiều vị chân bánh chứa mùi cầm chứa mì xíl bánh bánh xa là bóng toàn là lơ mà là bà. Đầm bầy bánh lịch nhiều vị chân bánh bị con tọa trường tực Australia. Còn nhiều vị cho ảnh đi con cá bì xoay cá bì đàn xa mật chấp bốn. Nâng con nhiều vị cho xa hà rõ đàm rạch. Chủ rùm nó không mà là bà rá bì bọn mà phẩy. Nhi bà tạm kê hạ tâm bộ India Today. Trên xa nơi thang thị xam sẽ mùi khai thân ôi chân มาลาบาราปีปอนมาไพจีจังกรอยนักนองการบรรทออสมัยหยุดได้ริจมรานักนองวิสาลาพิบนึงพิบสมัครสมัยนักนองระยะเปลี่ยนปนมันชนะกันลองมองนี่ดัมเบย์ดอสไรพิบข้อคณีในการกลุ่มริมกลุ่มไฮยูรูมคณีจมพัวซันเดสก์แดนสมบทแอนดูปาซิฟิก ดังกองตัวเชียงตึกอเมริกบานระบาดออกระยะเป็นเชียงจัดสรรชนะมหาดัมเบลเลอร์กัมพูชันเตพิบหนึ่งซันเดสก์นองดัมบอนกรมหุ่นมินิมายเคอร์สไครกรุปปัจจุบันตระบันดาปงรีนักนองดัมบอนกองเนวีตีปรัมปีในปฏิบัติการนองกากรมโตดอลอันโดปาซิฟิกดอยเซรัยนักบักจมหอกราวพิโจรูมซอมยุทธคังเลอร์อันเดียกับบานดาปงรีโดนขมิมนุบักตามประมาณทองได้ดอยบักตามรูปพิบไกรอนอฟจังคราวดอยประพบชารกรรมจมหอมุ้ยบังฮอนักนองบันไดสังกมทวิตเตอร์มาในดังทาง ตรงเดมิเอนชโมทาเฮรอนจิจรังเกลืองตระบันจับบานถามมิเอนนักนองมูลฐานตอบแดนอากาศทำไมระบอบแอนดี้คือทรอชอลสมัยเจ้าท่าปรเตจิจรานเงี่ยมองปงเรื่องการพิชิตสลับไปเดมิเอนระบายการสมงานไทยยุติศาสตร์มุ้ยนึงบาราฮาไทยเชนมีมหัศจรรย์เปล่าประโยชน์ที่ดับใบกันกับอาซีเป็นหมก จุ่มโลติกรองไปกลางหนึ่งกรองวาสินตอนตมนองชีมันอาจเป็นจอบตามชนามปีปอนมาเผยหรือพอตามรัฐบาลระบอบโลกโดนัทรัมน์นลายเตสหรัฐอเมริกเติบแต่บัญชีนโยบายการยุติศาสตร์มุ้ยหนึ่งบาราฮาธาฉันมีนมหัศจรรย์เปล่าประโยชน์ที่ดับใบกันกับอาซีเป็นหมกลูลุกสไลปรีมันได้สับเจียตีเมตรัยคลังมาเลยอาฮีฉันกุมริมวีอังเคลสประสันบ่อังเคลสเฮียนโจได้เจอมวยจุ่มปอนอเมริกลุกลวนเรื่องสมรจันทร์ขังตะบูโปรเตชันบานประมีนอังเคลสหนึ่งมหาอำนาจโลกขังเลยดอตเตติสประชังหนึ
ការប្រមាននេះបានកើតឡើងស្របពេលដែលមាននាវាដឹកយន្តហោះថ្មីបំផុតរបស់ចក្រភពអង់គ្លេស HMS Queen Elizabeth គ្រោងនឹងត្រូវបានដាក់ពង្រីនៅក្នុងតំបន់នេះក្នុងរយៈពេលប្រមាណខែខាងមុខដែលជាផ្នែកមួយនៃបេសកកម្មប្រតិបត្តិការលើកដំបូងរបស់ខ្លួន យោងតាមសារព័ត៌មានខ្យូដូបានចេញផ្សាយថានាវានេះត្រូវបានគេរំពឹងថានឹងចូលរួមជាមួយកងនាវាចរអាមេរិកនិងជប៉ុននៅកោះរីយូគូរបស់ជប៉ុននៅក្នុងពេលថ្មីៗឆាប់ៗនៅដើមឆ្នាំ2021នេះនៅក្នុងសន្និសីទសារព័ត៌មានប្រចាំខែនៅទីក្រុងប៉េកាំងកាលពីថ្ងៃប្រហ័សអ្នកនាំពាក្យក្រសួងការពារជាតិចិនលោកតាន់កាហ្វេត្រូវបានគេសាកសួរអំពីផែនការនេះ លោកនិយាយថាភាគីចិនជឿជាក់ថាសមុទ្រចិនខាងត្បូងមិនគួរខ្លាចជាសមុទ្រនៃការប្រកួតប្រជែងអំណាចដែលត្រួតត្រាដោយអាវុធនិងនាវាចម្បាំងឡើយលោកបានបន្ថែមថាប្រភពជាក់ស្ដែងនៃការធ្វើទំនើបកម្មយោធានៅក្នុងសមុទ្រចិនខាងត្បូងគឺមកពីប្រទេសនៅខាងក្រៅតំបន់នេះដែលបញ្ជូននាវាចម្បាំងរបស់ពួកគេមកពីចម្ងាយរាប់ពាន់គីឡូម៉ែត្រដើម្បីបង្ហាញសាច់ដុំ
Lúc bằng to tiệt thả, dù thì chén nâng chất với thiên đại ca chạm bạch đâm bay ca pia thập bà tay dục hiếp, xoắn thì sắc nâng ca áp hiếp vận có đôi chi xoắn thịp hiếp nâng sở thay rập hiếp nâng sở mật chân kháng thơ bồ. Cụ bằng chạy thả, rọt nề nìa rùm miền chấn, Taiwan, Brunei, Indonesia, Malaysia, Philippines nâng Việt Nam, bản tiềm tiệp hành này khác nay sở mật chân kháng thơ bồ. Biển này chạy cam phí phòng lốc đâm lay bay chạy buôn liền ở lá, bàn chlong sở mật nì. Chỉ riêng rõ chân nằm bồ, cứ sma nâng mùi phía bấy nay biển này chạy cam tam sở mật tu tiếng phí phòng lốc. Lúc lúc sợi, bây mình sẽ đáp chìa tìm mệt rấy. Chân bánh mì xìl trong truy thống cùng riêng nìa vi châm băng ám rạch đẹp bàn cho lòng cắt có tài văn. Còn bây cáng bàn thư xâm dụt bánh cổ rộp bất nơ xâm mật chân khăn thập vùng bì mô lạ thàn dô thí đã cọm nệ vi phì ám rạch nì dì thả. Miền phì bảo xa lăng dạng khẳng. Ở thòm phê kì chắc, nông ngầm lông bê xâm dụt đã bàn tọp mọc bàn bánh mì xìl bàn tọp công tích nìa vi ám rạch đã chìa cổ đào khăn khai. Sẽ cảm ạp hiếp dô thí khăn lớn ní đã bàn phơ xa mà dốt xe rây phíp nì vi cho nó khăn ông đàn xa mật chân kháng thơ bồn đã tìm tiết đòi Việt Nam. Lục chôn ếch mạc hắn bàn á áng xích nì vi cho nó khăn ông đâm bòn có bài có khôn đào. Bởi tư bạch ca thòm mà đàn khăn ông đàn tức đã bàn tìm tiết ở rộ bọc Việt Nam cứ đâm bây bỏ chàng nâng ca tìm tiết đàn xa mật hù hát nâng ca phía xích. Nâng chô xe rây phíp nó khăn ông nì vi cho sọp tạm chế bạp ổn đá จนฮอปปี้กรึ้งโรบอทเจนปีมุนดาปไอเลกาโรจนาโมจ่าโรบอโรซี่ดอลกรมพลดึกจนฮอปอเมริกโลโลกสไลปรายมันได้สดับเจียตีเมตรัยเจนเจนมกประชังเพลียมเพลียมจมพัวกาจะหลับนีวีจมบังอเมริกฉลองกัดสมรไต้หวัน ที่กรงเปกังบ้านประกาศเจนเนอร์จมโฮประชังเพลียมเพลียมจมพัวกาจะหลับในวีจมบังอเมริกปีเกลืองได้ฉลองกัดเจาะสมรไต้หวันในประเทศไทยประหกที่สามสมุยไข่ธนูชนะปีปอนมาภายในแต้มดองในบัตรตามการเจมไซด์ดอตีพนักงานสารปรมิญจันเซนฮูเนนอมเปียกระทรวงการปีจันลูวูเชียนบ้านไทยในประเทศไทยประหกนิทาสกรรมแบบเพียบอารมณ์ในวีจมบังอเมริกบ้านบรรจุนสัญญาข้อมูลแต่การกรมเนี่ยมีเจตนาบ่มใบขลุ่นได้กำปองจ้องบ้านไอกระดิบเพียบอ้อยไต้หวันหนึ่งเฟอร์ อันตรายดาวซันติเพียบโปร่งแตงสเตอร์เพียบอย่างทุนโง่ในตู้เตียงเจาะสมรไต้หวันเนี่ยนวมเปียกคังเลยนี่บ้านสังกัดทุนเตียธาก่องตัวประจีจนชั้นนั่งบังการสมาร์ตได้กุมรักผู้ดำใบเตรียมคลุ้นในบ้านรัวจิสระขนงกาดอสไรรองกากุมเรียงกุมหายนั่งกาบังก่อหาแตงไหลดำใบกากาเปียทับประตยเพียบนั่งโบราณเพียบตึกใดอย่างเมืองมัน กูเป็นเจ้าท่านนิวิบิเคียดอเมริกยูเอสเอสจอห์นแมคเคนนึงยูเอสเอสคอทีเวิลด์บัวบันเบิร์กฉลองกัดเจาะสมรไต้หวันในทั้งไงประหกที่สามสมุยไข่ธนูชนะปีปอนมาภายในโดยกองทัพอเมริกบันอ่างท่าเวียกือเจียสไรพิบในการเฟอร์นิวิจอหนึ่งเจียตุงเวอร์สลบฉบับอันตรายจีดบัตรตัวเจ็บแบบนี้ก็ได้โปรเทชันบันจัดตกก่อไต้หวันกรอนไต้จีขาดมวยระบบขลุ่นสลบตามฉบับอันตรายจีดนู่กันลองมอกตายแต่บันบังไฮในจมโฮประช่างอย่างคลั่งคล้าในไปได้สหรัฐอเมริกบังการการคอนโทรลดอกก
bánh phân lịch nì vi chân. Nì chìa xóm dự đo cơ cực mếc đạt bánh cổ rập. Nì vi châm băng chư mùi cam chú lịch mì xíl bánh bánh xa là bóng toàn là lư mà là bà. Đầm bầy phân lịch nì vi châm băng bị con tọp trường tực Australia. Còn nì vi cho Ấn Đía, con ca bì Svay ca bì đàn xa mật chập bón. Nâng con nì vi cho Sahara Đam Rạch. Chủ rùm nọc nông mà là bà rá bì bọn mập hầy. Nì bà tam kê hạ tâm bộ Ấn Đía Today. Trên sai nơi thang thị xam xa mùi khai thân ôi chân มาลาบาราปีปอนมาไพจิจังกรอยนักนองการบรรทออสมยุทธ์ได้ริจมรานักนองวิสาลาพิบนังพิบสมกสมัยนักนองระยะเปลี่ยนปนมันชนามกันลองมองนี้ดัมเบย์ดอสไรพิบข้อคณีในการกลุ่มริมกลุ่มไฮยูรุมคณีจุดปูสันเดสก์แดนสมุทรแอนโดปาซิฟิก ដែលកងទ័ពជើងទឹកអាមេរិកបានលបាតអស់រយៈពេលជាង70ឆ្នាំមកហើយដើម្បីលើកកម្ពស់សន្តិភាពនិងសន្តិសុខក្នុងតំបន់ក្រុមហ៊ុនមីនីម៉ៃខេរស្ក្រៃគ្រុបបច្ចុប្បន្នត្រូវបានដាក់ពង្រីនៅក្នុងតំបន់កងនាវាទី7នៃប្រតិបត្តិការក្នុងការគ្រប់គ្រងដល់ឥណ្ឌូ-ប៉ាស៊ីហ្វិកដោយសេរីនិងបើកចំហក្រៅពីចូលរួមសមយុទ្ធខាងលើឥណ្ឌាក៏បានដាក់ពង្រីនដ្រូនគ្មានមនុស្សបើកតាមព្រំដែនផងដែរដោយបើកតាមរូបភាពកាយរណបចុង
ប់ដែនអាកាសថ្មីរបស់ឥណ្ឌាគឺ Threshold សូមបញ្ជាក់ថាប្រទេសជាច្រើនងាកមកពង្រឹងការពារជាតិស្របពេលដែលមានរបាយការណ៍សម្ងាត់ថាយុទ្ធសាស្ត្រមួយនឹងបរិហារថាចិនមានមហិច្ឆតាប្រើប្រាស់យោធាដើម្បីកាន់កាប់អាស៊ីផ្ដាច់មុខ
ជំនួសទីក្រុងពេកាំងនិងក្រុងវ៉ាស៊ីនតោនទំនងជាមិនអាចបញ្ចប់តាមឆ្នាំ2020ឬផុតតាមរដ្ឋបាលរបស់លោកដូណាល់ត្រាំនៅឡើយទេសហរដ្ឋអាមេរិកទើបតែបញ្ចេញរបាយការណ៍យុទ្ធសាស្ត្រមួយនិងបរិហាថាចិនមានមហិច្ឆតាប្រើប្រាស់យោធាដើម្បីកាន់កាប់អាស៊ីបណ្ដាញមុខលោកស្រីប្រិយមនស្ដាប់ជាទីមេត្រីកងម៉ារីនចេញផុត ចិនបញ្ជូននាវាដឹកយន្តហោះអមដោយនាវាចម្បាំងទៅច្រកសមុទ្រតៃវ៉ាន់ភ្លាមព្រោះដឹងថាត្រូវសម្រេចផែនការថ្មីមួយកងទ័ពជើងទឹកចិនបាននិយាយទៅថ្ងៃច័ន្ទទី26ខែធ្នូនេះថាក្រុមនាវាដឹកយន្តហោះដឹកដឹកនាំដោយយន្តហោះថ្មីបំផុតរបស់ប្រទេសចិនដែលមានឈ្មោះថាសានដុងបានធ្វើដំណើរតាមច្រកសមុទ្រតៃវ៉ាន់ទៅធ្វើសមយុទ្ធតាមធម្មតានៅសមុទ្រចិនខាងត្បូងបន្ទាប់ពីកងតៃវ៉ាន់បានកាន់ទ័ពកម្លាំងរបស់ខ្
ដែលអះអាងថាកោះដែលគ្រប់គ្រងដោយប្រជាធិបតេយ្យគឺជាទឹកដីរបស់ខ្លួនក្រុមនាវាសានដុងបានធ្វើដំណើរតាមច្រកសមុទ្រតៃវ៉ាន់មួយថ្ងៃបន្ទាប់ពីនាវាចម្បាំងអាមេរិកបានឆ្លងកាត់ផ្លូវទឹកដូចគ្នានេះកងនាវាចិនបាននិយាយថានាវាសានដុងនិងនាវាអមរបស់ខ្លួនបានឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ដ៏រសើបនិងទៅចង្អៀតកាលពីថ្ងៃទឹកដោយឈ្មោះទៅកាន់សមយុទ្ធនៅសមុទ្រចិនខាងត្បូងដែលចិនទទួលបានទឹកដីយ៉
ក្រសួងការពារជាតិតៃវ៉ាន់បាននិយាយថានាវាសាន់ដុងត្រូវបានអមដំណើរដោយនាវាចម្បាំងចំនួន4គ្រឿងហើយបានចេញដំណើរពីកំពង់ផែទីក្រុងដាលៀនភាគខាងជើងនៃប្រទេសចិនកាលពីថ្ងៃប្រហោះក្រោយមកតៃវ៉ាន់ក៏បានបញ្ជូននាវាចំនួន6គ្រឿងនិងយន្តហោះចម្បាំងចំនួន8គ្រឿងដើម្បីល្បាតនិងតាមដានចលនារបស់នាវាចិននាវាសាន់ដុងគឺជានាវាមួយទឹកយន្តហោះទី2របស់ប្រទេសចិនហើយត្រូវបានដាក់ឲ្យដំណើរការជាផ្លូវការស្ទើរតែមួយឆ្នាំកន្លង
lung nung prapra, I would arabaclun chit down. Lulu stray, pray a man is lap jeer, timitray, Rosie, when chun, jun hotum let crop to dum cum lung chun, jeer sa prominent at amrit. Come, I chat a hin, papa la chun. You tear Rosie, ban man chit high, jun hotum let crop by eight pramwick hay, chum nun bun grung, her robot chun, nung jun hotum let crop by jutasa, two cows of primer robot, chum nun be grung, ban hot lung lose some more chun can cut, nung some more chupon. ក្រសួងការពារជាតិរុស្ស៊ីបានប្រកាសថាសកម្មភាពនេះគឺជាការប៉ុនប៉ងការលម្អរវាងទីក្រុងមូស្គូនិងទីក្រុងប៉េកាំងសេចក្តីថ្លែងការណ៍និយាយថាខ្លួនមានគោលបំណងដើម្បីអភិវឌ្ឍនិងធ្វើឲ្យស៊ីជម្រៅភាពជាដៃគូគ្រប់ជ្រុងជ្រោយរវាងរុស្ស៊ីនិងចិនបង្កើនកិច្ចសន្យាសហប្រតិបត្តិការរវាងយោធាទាំងពីរគឺពង្រឹងសមត្ថភាពសម្រាប់សកម្មភាពរួមគ្នានិងពង្រឹងស្ថិរភាពយុទ្ធសាស្ត្រ ក្រសួងបានបន្ថែមទៀតថាការហោះហើរល្បាតនិងមិនត្រូវបានលំទៅប្រទេសទីបីនោះទេប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបាននិយាយកាលពីខែតុលាថាលោកនឹងមិនច្រានចោលភាពជាដៃគូរវាងយោធាទីក្រុងប៉េកាំងនិងមូស្គូទេទោះជាយ៉ាងណាក៏ដោយប្រទេសទាំងពីរធ្លាប់បានកោតសរសើរចំពោះភាពជាដៃគូយុទ្ធសាស្ត្រអគ្គសេនាធិការចម្រុះកូរ៉េខាងត្បូងJCS បានប្រកាសថាកងទ័ពអាកាស ត្រូវបានគេដាក់ពង្រីជាមួយនឹងវិធានការយុទ្ធសាស្ត្រដើម្បីប្រយុទ្ធប្រឆាំងនឹងយន្តហោះបរទេសJCS បាននិយាយថាខ្លួនជឿជាក់ជាខ្លាំងថាប្រទេសជិននឹងរុស្ស៊ីកំពុងធ្វើសកម្មភាពយោធារួមគ្នាហើយមួយបានបន្ថែមទៀតថាខ្លួននឹងពិនិត្យចំពោះបញ្ហានេះព័ត៌មាននេះត្រូវបានកាត់ឡើងបន្ទាប់ពីយោធាកូរ៉េខាងត្បូងបានបង្ហាញថាខ្លួនបានពង្រីយន្តហោះចម្បាំងជាមួយនឹងក្រុមបន្ទាប់ពីយន្តហោះចិនបួនគ្រឿងនិងដប់ប្រាំគ្រ
ដែលបានបង្កើតការវាយប្រហារតាមអាកាសកំទេចមូលដ្ឋានអ៊ីស្លាមនៅសេរីក្រុមអ្នកវិភាគយោធានិយាយថាប្រតិបត្តិការជីហាតប្រឆាំងនឹងយោធានិងជនស៊ីវិលនៅផ្នែកខ្លះនៃប្រទេសសេរីបានកើនឡើងខ្លាំងនៅក្នុងប៉ុន្មានសប្តាហ៍ថ្មីៗនេះ ក្រុមអ្នកជំនាញនិយាយថានេះជាមូលហេតុចម្បងនៃការវាយប្រហារតាមអាកាសរបស់កងទ័ពរុស្ស៊ីនិងសេរីសំរុំលើកផងដែរថាកាលពីប៉ុន្មានថ្ងៃមុននេះយោងតាមប្រភពព័ត៌មាននៅខេត្តអ៊ីលីបកងកម្លាំងអាកាសរបស់រុស្ស៊ីដែលគ្រប់គ្រងដោយកងទ័ពអាកាសសេរីបានបង្កើតការវាយប្រហារតាមអាកាសត្រង់ទ្រីធំទៅលើទីតាំងរបស់ក្រុមជីហាតកាលពីយប់មិញយោងតាមព័ត៌មានបឋមនេះគឺជាជំរំអ្នកប្រយុទ្ធ
Dùng tam prophop xem xén ca bóng tù cổ bài trực bàn ô bàn lái đòi chọc đàm nộp bè lần nghị. Dùng tam prophop bò đồ miến bì mù là hạt này ca bóng tù cổ bài ní. Cứ ca sớp ca xâm ngặt âm bì ca bóng bò rô bọc cổng chi hạt âm bây châu tư chết tì tăng con tộp Ả Rập xử rí nước nông nông bọn. Bò đồ miến phí chán tâm nông chi tư tù bàn mà phay buôn mong chi môn. Cả ăn ní bài lưu ca bật đã thả con cầm lăng ạ ca rô bọc xử rí bàn bằng hành bì ca ăn ở vật. Cả vì bà hạt tàm ạ ca nâu xử rí mà phay buôn mong bằng tộp bì tư bàn bò đồ miến chi lẹ. លោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបងធំប៉ះគ្នាហើយសហរដ្ឋអាមេរិកចង់អល់មុខចិននិងរុស្ស៊ីគ្រាដែលយន្តហោះចិននិងរុស្ស៊ីជិតមកភ័យគ្រឿងហ៊ានចូលឆ្លៀនពៀនប្រទេសកូរ៉េខាងត្បូងក្រសួងការបរទេសសហរដ្ឋអាមេរិកបានសម្ដែងការគាំទ្រយ៉ាងខ្លាំងចំពោះប្រទេសកូរ៉េខាងត្បូងនិងកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីការពារដែនអាកាសរបស់ខ្លួននៅមុនថ្ងៃពុធមួយថ្ងៃបន្ទាប់ពីយន្តហោះចិននិ
ដែលបានបង្កហេតុនៃពេលថ្មីថ្មីនេះ អ្នកនាំពាក្យរូបនេះបានបន្ថែមថាសហរដ្ឋអាមេរិកកំពុងសម្របសម្រួលយ៉ាងជិតស្និទ្ធជាមួយសាធារណរដ្ឋកូរ៉េអំពីបទបញ្ញត្តិនេះយើងនឹងបន្តការតាមដានស្ថានភាពនិងបញ្ឈប់ការប៉ុនប៉ងដើម្បីឲ្យតំបន់មានស្ថិរភាពឡើងវិញលោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីយោធាសហរដ្ឋអាមេរិកបង្កើនសកម្មភាពលើអ៊ីរ៉ាក់ដើម្បីឆ្លើយតបទៅនឹងការវាយប្រហារសក្តានុពលរបស់អ៊ីរ៉ង់ ក្រុមមន្ត្រីមន្ទីរប៉ង់តាកោនមានការព្រួយបារម្ភអំពីចលនារបស់កងជីវពលដែលកំពុងរំលឹកខូបនៃការបាត់បង់ជីវិតរបស់មេបញ្ជាការកំពូលរបស់អរ៉ង់ដែលត្រូវបានគេសម្លាប់នៅក្នុងការវាយប្រហារតាមដែនអាកាសរបស់សហរដ្ឋអាមេរិកនៅក្នុងទីក្រុងបាដាតនៅថ្ងៃទី3ខែមករាឆ្នាំ2020កន្លងមកមន្ត្រីរូបនេះបានបដិសេធមិនផ្ដល់ព័ត៌មានលម្អិតជាក់លាក់ដោយសារតែមានលក្ខណៈរសើបនៃការស៊ើបការណ៍សម្ងាត់នេះទេ ក៏ប៉ុន្តែបាននិយាយថារស់សមត្ថភាពដែលត្រូវការដោយក្រុមទាំងនោះគឺមាននៅក្នុងប្រទេសអ៊ីរ៉ាក់រួចទៅហើយដោយកត់សម្គាល់ថាក្រុមជីវពលបានរក្សាកន្លែងស្តុកគ្រាប់រុក្ខាតនិងកំភ្លើងធំខណៈពេលដែលមានការចងអល់បង្ហាញជាលក្ខណៈមួយដែលថាការសម្រេចចិត្តវាប្រហារត្រូវបានធ្វើឡើងមន្ត្រីរូបនេះបាននិយាយថាការរៀបចំត្រូវបានធ្វើឡើងក្នុងរយៈពេលប្រហែល 3-5 ពីមូលដ្ឋានរបស់ពួកគេនៅក្នុងទីក្រុងបាក់ដាលី ទៅកាន់មជ្ឈមបពានឹងត្រឡប់ទៅរកការរៀបរៀងការឆ្លៀនពៀននៅក្នុងតំបន់យោធាក៏បានចាត់វិធានការផ្សេងទៀតនៅក្នុងប្រមាណថ្ងៃថ្មីថ្មីនេះរួមទាំងមានការបញ្ជូននាវាដឹកយន្តហោះ USS Nimitz ត្រឡប់ទៅរកមជ្ឈមបពានិងបញ្ជូនកងយន្តហោះចម្បាំងបន្ថែមពីអឺរ៉ុបអ្នកកាសែតនិងអ្នកវិភាគផ្នែកអាកាសចរក៏បានរាយការណ៍ផងដែរថាដោយសារតែលទ្ធភាពនៃការវាយប្រហារចូលមករកអង្គភាពឆ្មាំបដិវត្តអ៊ីស្លាមនៅឯតបអាមេរិកនៅអ
ជាមួយគ្នានេះដែរអ្នករាយការណ៍ព័ត៌មានបានរាយការណ៍ថាកងទ័ពអាកាសសហរដ្ឋអាមេរិកបានដាក់ពង្រាយនាវាធុនធ្ងន់ KC-10A យន្តហោះសញ្ញា 555 យោងតាមPolitical ចលនាទាំងនេះត្រូវបានរៀបចំឡើងដើម្បីរារាំងអរ៉ង់និងមិនអោយចាត់វិធានការណាមួយដើម្បីប្រឆាំងនឹងសហរដ្ឋអាមេរិកនិងកងកម្លាំងចម្រុះនៅក្នុងតំបន់ លោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីប្រទេសអេស៊ីបបើកផ្លូវឲ្យនាវាមួយទឹកនុយក្លេអ៊ីអ៊ីស្រាអែលក្នុងការធ្វើដំណើរឆ្ពោះទៅវាយប្រហារអ៊ីរ៉ង់នាវាមួយទឹកអ៊ីស្រាអែលមួយគ្រឿងនាពេលថ្មីៗនេះបានធ្វើដំណើរឆ្លងកាត់តាមព្រែកជីកស៊ីអេសហើយបច្ចុប្បន្នកំពុងតែស្ថិតនៅក្នុងសមុទ្រក្រហមត្រៀមសម្រាប់សកម្មភាពដែលអាចទៅរួចប្រឆាំងនឹងប្រទេសអ៊ីរ៉ង់នេះបើតាមការចេញផ្សាយដោយទូរទស្សន
ឆ្ងាយដែលមានសមត្ថភាពអាចបំពាក់ក្របនៃឃ្លានេះ
Ban thưa đầm nơi chlong cắt bệ trịt, nụ đòi tựa bàn cao dồn prốm bì bà tế Egypt, đã chỉ tí tăng bệ trịt. Dùng tám sẽ kể rì ca mũi tranh sai đòi tìm nghiên xa rà bò rò miên UPI, nơi thương tìm mập hay buồn khai thân lưu chân làm bì bòn mập hay bà này đang thả. Sẽ cả mập hiếp thưa đầm nơi chlong cắt rộng bò nì vi mùi tức Israel này, trong bàn kê chát tộc thả. Chia sẽ cả mập hiếp mũi khăn lông châm nông sẽ nhà bà rò miên chi bàn tòa nè bê thamay thamay លោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអាមេរិកបារម្ភថាថ្ងៃខួបមួយឆ្នាំរបស់អដាមសេនីសូលីម៉ានីអ៊ីរ៉ង់អាចនឹងថាជាលេះដើម្បីធ្វើការវាយប្រហារណាមួយទៅលើបេសកកម្មសហរដ្ឋអាមេរិកនាវាមួយទឹកមួយគ្រឿងរបស់សហរដ្ឋអាមេរិក USS George បានធ្វើដំណើរឆ្លងកាត់តាមច្រកសមុទ្រហូមូសដោយបើកការឆ្លងកាត់ប្រទេសអ៊ីរ៉ង់តាមបណ្ដាញផ្សាយព័ត៌មានCNN នាវាមួយទឹកដ៏ធំនេះបានទៅឈូងសមុទ្របេងស្កាពីថ្ងៃទី26មិថុនាគឺភ្លាមៗបន្ទាប់ពីស្ថានទូតអាមេរិកប្រចាំទីក្រុងបាដាតប្រទេសអ៊ីរ៉ាក់រងការវាយប្រហារដោយក្របប្រកាសចិត្តដប់គ្រាប់តែមិនបានធ្វើឲ្យមានការរងរបួសដល់មនុស្សនោះទេដោយសារស្ថានទូតនេះបានបិទទ្វារទៅហើយសេចក្តីថ្លែងការណ៍របស់កងទ័ពជើងទ
Israel និង US Philippines ឬក៏ CG58 បានធ្វើដំណើរឆ្លងកាត់តាមច្រកសមុទ្រហូមូសចូលនៅក្នុងតំបន់សមុទ្រអារ៉ាប់ដោយបានបណ្ដាខ្លួនទៀតផងកងទ័ពជើងទឹកអាមេរិកមិនបានបញ្ជាក់យ៉ាងលម្អិតអំពីប្រតិបត្តិការនៃនាវាចម្បាំងទាំងនោះទេក៏ប៉ុន្តែវាកាត់ឡើងតែមួយថ្ងៃប៉ុណ្ណោះក្រោយស្ថានទូតអាមេរិកប្រចាំទីក្រុងបាដាតប្រទេសអ៊ីរ៉ាក់បានរងការវាយប្រហារដោយក្របរុកាត នឹងបន្តពីក្រុមមន្ត្រីអាមេរិកបានបង្ហាញការបារម្ភថាអឺរ៉ង់អាចនឹងប្រើប្រាស់ខួបមួយឆ្នាំរបស់អដាមស្នេយសូលីម៉ានីនៅថ្ងៃទី3ខែមករាឆ្នាំ2021ដើម្បីធ្វើការវាយប្រហារណាមួយទៅលើបេសកកម្មក្រៅប្រទេសរបស់សហរដ្ឋអាមេរិក លោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីមិនញញើតឌីអាហ្វសាម31អេចិនសោះអាមេរិកបញ្ជូននាវាពិឃាតកាត់តាមសមុទ្រចិនខាងត្បូងឈ្មោះទៅកាន់សមុទ្រអ៊ីវៀតណាមនាវាពិឃាតUSS John McCann តាមសេចក្តីរាយការណ៍បានធ្វើនៅអ្វីដែលកងទ័ពជើងទឹកសហរដ្ឋអាមេរិកហៅថាជាប្រតិបត្តិការស្រីភាពនាវាចរនៅក្រុមដែនកោះខណ្ដៅដែលស្ថិតនៅដែនសមុទ្រចិនខាងត្បូងកាលពីថ្ងៃព្រហស្បតិ៍នេះសេចក្តីថ្លែងការណ៍មួយពីកងទ័ពជើងទឹក
ដែលបានបញ្ជាក់ថាប្រទេសកម្ពុជានឹងរក្សាការធ្វើដំណើរចូលសេរីភាពនីវីចរស្របទៅតាមច្បាប់អន្តរជាតិកងទ័ពជើងទឹកនិយាយថាប្រតិបត្តិការរបស់នីវីពីខេត្តនេះគឺត្រូវបានធ្វើឡើងអនុលោមទៅតាមច្បាប់អន្តរជាតិនិងបង្ហាញឲ្យឃើញថាសហរដ្ឋអាមេរិកនឹងធ្វើការហោះហើរធ្វើនីវីចរនិងធ្វើប្រតិបត្តិការនៅគ្រប់ទីកន្លែងទាំងអស់ដែលច្បាប់អន្តរជាតិបានអនុញ្ញាត លោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីពេលនេះស្ថានភាពនៅឈូងសមុទ្រពេកគឺកំពុងក្តៅគគុកកងទ័ពជើងទឹកអាមេរិកបាននិយាយថានាវាមួយទឹកដែលដើរដោយថាមពលនុយក្លេអររបស់សហរដ្ឋអាមេរិកមួយគ្រឿងបានធ្វើដំណើរដោយឆ្លងកាត់ផ្លូវទឹកយុទ្ធសាស្ត្រដ៏សំខាន់រវាងអ៊ីរ៉ង់និងឧបទ្វីបរបស់អារ៉ាប់កាលពីថ្ងៃច័ន្ទទី21ខែធ្នូ ដែលជាការប្រកាសដ៏កម្រមួយពេលដែលកំពុងមានភាពតានតឹងជាមួយនឹងអរ៉ង់កងនាវាទី5របស់កងទ័ពជើងទឹកដែលមានមូលដ្ឋាននៅប្រទេសបារាំងបាននិយាយថានាវាមួយទឹកដើរដោយថាមពលនុយក្លេអ៊ែបំពាក់ដោយមីស៊ីលបញ្ជាទិសអ៊ូហាយយូមានឈ្មោះថា USS Georgia ដែលអមដោយនាវាចម្បាំងពីគ្រឿងទៀតបានឆ្លងកាត់តាមច្រកសមុទ្រហូមូសគឺជាកន្លែងនៃការផ្គត់ផ្គង់ប្រេងរបស់ពិភពលោកចំនួន 1.5 បានឆ្លងកាត់ការឆ្លងកាត់មិនធម្មតានៅក្នុងដែនដីអារ៉ាប់នៅឈូងសមុទ្រពេដែលមានគោបំណងចង់បង្ហាញពីកម្លាំងយោធារបស់អាមេរិកនៅក្នុងតំបន់នេះ គឺធ្វើឡើងបន្ទាប់ពីការសម្លាប់លោកម៉ូសិនហ្វារីសាដេសមហាបាឌីកាលពីខែមុនដែលជាអ្នកវិទ្យាសាស្ត្រអ៊ីរ៉ង់ដែលលោកខាងលិចចាត់ទុកថាជាមេដឹកនាំនៃកម្មវិធីនុយក្លេអ៊ែរយោធារបស់របបរដ្ឋអ៊ីស្លាមដែលឥឡូវត្រូវបានហាមឃាត់វាក៏កើតឡើងផងដែរពីសប្តាហ៍មុនថ្ងៃខួបនៃការវាយប្រហារដោយដ្រូនរបស់សហរដ្ឋអាមេរិកកាលពីខែមករាដែលបានសម្លាប់មេបញ្ជាការយោធាអ៊ីរ៉ង់គឺដំសេណីកាសឹមសូលេម៉ានី រងបានសន្យាថានឹងសងសឹកចំពោះការសម្លាប់អ្នកទាំងពីរកងទ័ពជើងទឹកនិយាយថាវត្តមានមួយទឹកនេះនៅមជ្ឈមណ្ឌលបង្ហាញពីការតាំងចិត្តរបស់កងទ័ពជើងទឹកអាមេរិកដើម្បីការពារដៃគូនៅក្នុងតំបន់ការពារសន្តិសុខសមុទ្រដែលនេះសបញ្ជាក់ពីការត្រៀមខ្លួនគ្រប់ពេលវេលារបស់កងទ័ពជើងទឹកដើម្បីការពារប្រឆាំងរាល់ការគំរាមកំហែងទាំងពួងកងទ័ពជើងទឹកបានបន្ថែមទៀតថានាវា USS Georgia គឺបានបំពាក់មីស៊ីលវាយប្រហារលើគោកThomahawkចំនួន 154 គ្រាប់និងអាចដឹកកងកម្លាំងប្រតិបត្តិការពិសេសចំនួន 66 នាក់ លោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអរ៉ង់ប្រមានវាអាមេរិកឲ្យធំជាងសង្គ្រាមនៅអ៊ីរ៉ាក់ទៅទៀតប្រសិនបើត្រាំចង្សាប្រទេសអរ៉ង់កំពុងបង្កើនការការពារដែនអាកាសរបស់ខ្លួនជុំវិញទីតាំងនៃក្លេអ៊ី
ដោយខ្លាចការវាប្រហារណាមួយដែលបញ្ជាដោយប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោកដូណាល់ត្រាំឬនេះបានកើតឡើងចំពោះរដ្ឋមន្ត្រីការបរទេសរងគឺលោកមហាម៉ាត់ចាវ៉ាត់សារីហ្វបានព្រមមានការពីថ្ងៃប្រហោះថាការវាប្រហារណាមួយអាចបង្កឲ្យមានចំនួនក្នុងតំបន់អាក្រក់ជាងសង្គ្រាមនៅអារ៉ាប់អាមេរិក ការសាយកូវេតAIកបាសមារីកាថាប្រទេសអ៊ីរ៉ង់កំពុងដំណើរការលើប្រព័ន្ធការពាររបស់ខ្លួនជុំវិញទីតាំងចម្រាញ់សារធាតុអុយរ៉ាញូមនៅក្នុងតំបន់ហ្វូដូនិងណាតាន់ដែលត្រូវបានគេចាត់ទុកថាជាទីតាំងនៃខ្លាអ៊ីសំខាន់ទាំងពីររបស់ប្រទេសនេះប្រភពបានប្រាប់កាសែតAIកបាសថាឆ្នាំបដិវត្តអ៊ីរ៉ង់បានដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលPower 7330ក៏ដូចជាកម្មជួយការពារដែនអាកាសសាមរបស់ប្រទេសរុស្ស៊ីនៅក្នុងតំបន់ទាំងពីរ